ឧបត្ថម្ភធំដោយសាលាអន្តរជាតិ សូមជម្រាបសួរលោកលោកស្រីប្រិមត្តឬទស្សនិកជនជាទីគោរពវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីហងមាសព័ត៌មានពិរសៀលជាមួយនឹងថ្ងៃនេះគឺជាថ្ងៃច័ន្ទដើម ຈະຫມួយປອນ500ນຽບບານຝຶກຫັດໄດ້ບັນດຶງສະມັດທະພິບການປີປະຕິກຳກະດຸຈີການປີໃນສະກໍາພິບອາສະກໍາໃສໆໄດ້ນຶງກາດຫຼັງຈະຍະທະຫັດນັ້ນຍັງເຄີຍຕາກອງກຳລັງຣຽບຫັດມາປີບັນດາຄັນຕຽງ 9 ក្នុងរយៈវត្តហាត់លើផ្ទៃប្រទេសបានខ្លែងក្នុងពិធីហ្វឹកហាត់ពង្រឹងសមត្ថភាពកងកម្លាំងអន្តរាគមន៍រយៈវត្តហាត់របស់បញ្ជាការអាវុធហាត់លើទាំង 9 ដែលអាចនឹងកើតឡើងនៅក្នុងរាជធានីភ្នំពេញនិងនៅទូទាំងប្រជាណាចក្រកម្ពុជាយើងឃើញថាការហ្វឹកហាត់របស់កម្លាំងនៃកងរាជវត្តហាត់ចំនួន 1500 នាក់នេះគឺប្រដាប់ដោយមួកខែនិងដំបងកម្លាំងទាំងនេះបានឈរតម្រៀបជួរគ្នាជាមួយនឹងការស្រែកព្រមព្រមគ្នាយ៉ាងខ្លាំងផងដែរតែយើងឃើញថានេះគឺជាការត្រៀមលក្ខណៈដើម្បីធ្វើយ៉ាងណាទប់ទល់ចំពោះហេតុការណ៍ណាដែលកើតឡើងជាអកុសលនៅក្នុងរាជធានីភ្នំពេញនោះ បាទយើងសូមបញ្ចប់ព័ត៌មានពីការពង្រឹងសមត្ថភាពនិងតំណែងបាទលោកអ្នកជាទីគោរពយើងបន្តទៅព័ត៌មានគ្រោះថ្នាក់ចរាចរណ៍និងសន្តិសុខសង្គមវិញម្ដងហើយព័ត៌មានជាដំបូងនេះគឺជាព័ត៌មានមួយពាក់ព័ន្ធទៅនឹងស្ត្រីម្នាក់គឺគាត់ខឹងប្តីបណ្ដឹងចេញពីផ្ទះក៏បានផឹកស្រាហើយស្រវឹងនោះក៏ទៅលូតទឹកទៅលូតទឹកដើម្បីសម្លាប់ខ្លួនតែម្ដង ស្ត្រីម្នាក់ខឹងប្តីបណ្ដឹងចេញពីផ្ទះក៏បានផឹកស្រារួចជីម៉ូតូដុតទៅលូតទឹកធ្វើអត្តឃាតនៅមុខព្រះបរមរាជវាំងធ្វើឲ្យមានការភ្ញាក់ផ្អើលដោយហេតុការណ៍នេះកើតឡើងនៅការពីវេលាម៉ោង 7 យប់នៅមុខព្រះបរមរាជវាំងតាមបណ្ដោយវិថីព្រះស៊ីសុវត្ថិសង្កាត់ជ័យជំនះខណ្ឌដូនពេញអ្នកនៅកន្លែងកើតហេតុដែលឃើញហេតុការណ៍នោះបាននិដឹងថាមុនពេលកើតហេតុស្រាប់តែឃើញស្ត្រីម្នាក់លោតចូលក្នុងទន្លេមុខព្រះបរមរាជវ
ក៏នាំគ្នាជួយរត់ច្របាច់ធ្វើចលនាដើម្បីគាត់ដឹងខ្លួនឡើងវិញផងដែរដែលតាមការដឹងពីស្ត្រីដែលលោកទឹកនោះមានឈ្មោះលឹមសុភ័អាយុ 35 ឆ្នាំមានមុខរបរគឺជាកម្មការនីកាត់ដេររោងចក្រមានប្តីឈ្មោះចរិតអាយុ 37 ឆ្នាំជាកម្មករសំណង់ស្នាក់នៅភូមិស្លែងរលើងសង្កាត់ទឹកថ្លាខណ្ឌសិនសុខបានរៀបរាប់ទាំងក្តុកក្តួលថាប្តីប្រពន្ធគាត់រៀបការប្រាំមួយឆ្នាំមកហើយតែមិនទាន់មានកូនម្នាក់នៅឡើយទេនៅក្នុងក្រុមគ្រួសាររបស់គាត់គឺមានតែការឈ្លោះប្រកែកគ្នាជាញឹកញាប់ហាក់ដូចជាមិនសូវមានសុភមង្គលសោះស្ត្រីរូបនោះបន្តទៀតថានៅថ្ងៃកើតហេតុនេះគាត់បានឈ
ក្នុងពេលដែលស្ត្រីខាងលើនេះត្រូវបានស្រង់ចេញពីក្នុងទឹកហើយអ្នកដែលត្រូវកំសាន្តនៅមុខព្រះបរមរាជវាំងតែម្ដងតែចៃដន្យជីវិតមិនតន់អស់គ្រាន់តែលួតចូលទឹកក្រំស្រាប់តែមានអ្នកចិត្តបុណ្យនោះលួតទៅតាមជួយស្រង់គាត់ឲ្យរួចផុតពីការប៉ុនប៉ងធ្វើអត្តឃាតរបស់គាត់ទៅវិញ នៅពេលដែលស្ត្រីខាងលើនេះត្រូវបានស្រង់ចេញពីក្នុងទឹកហើយអ្នកដែលទៅកំសាន្តនៅមុខព្រះបរមរាជវាំងក៏បាននាំគ្នាទៅជួយធ្វើចលនាគក់ច្របាច់ហើយនឹងខ្លះទៀតឃើញស្ត្រីនោះស្រវឹងខ្លាំងពេកក៏បានយកក្រូចឆ្មារច្របាច់ដាក់ចូលក្នុងមាត់ដើម្បីបន្សាបស្រាអាយគាត់ណាចាហើយភ្លាមៗនោះក៏អ្នកឃើញហេតុការណ៍ក៏បានទូរស័ព្ទហៅរថយន្តសង្គ្រោះដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យប៉ុន្តែនៅពេលដែលស្ត្រីនោះបានធូ
ຈັ່ງຄືຖ້າມີປັນຫາບັນດິດມັນຕួយ ອັນຈັ່ງ
ចាគឺគាត់ដាច់ចិត្តដល់ថ្នាក់ផឹកស្រាទៅសម្រាប់ខ្លួនចាបាទយើងឃើញថានេះដោយសារតែអន់ចិត្តខាងប្តីដោយសារប្តីស្ដីមិនទោសឬក៏ដេញដែលជាប្រពន្ធនឹងចាញ់ពីផ្ទះហើយគាត់នឹងក៏អន់ចិត្តហើយក៏បានផឹកស្រារហូតទៅដល់ហ៊ានលោតសម្រាប់ខ្លួនឯណោះបាទយើងឃើញថាបើយើងជាបរិសុទ្ធនឹងយើងគួរតែមានការលើកទឹកចិត្តគ្នាប្រសិនបើមានបញ្ហាអីយើងដោះស្រាយទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាយើងអាចរួមរស់ជាមួយគ្ន
ចាសអរគុណបាទអញ្ចឹងយើងមកដល់ចំណុចមួយទៀតដែលយើងចង់ជម្រាបសួរបាទនេះគឺជាចំណងអាពាហ៍ពាហ៍គឺជាចំណងប្រាំប្រការទៅហើយគឺយើងការជាមួយគ្នាយើងនឹងមានចំណងប្រាំប្រការបាទសូមបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងពាក់ព័ន្ធនឹងស្ត្រីអនចិត្តហើយបានទៅលោតសម្រាប់ខ្លួននោះបាទ ចាអរន្តតទៅព័ត៌មានមួយទៀតគឺស្គាល់គ្នាតាមរថយន្តតាក់ស៊ីគឺជិះទៅមកជាមួយគ្នាប៉ុន្តែមិនទាន់បានអីផងគឺណាត់គ្នាទៅផ្ទះសំណាក់តែនៅក្នុងករណីនេះគឺមិនទាន់បានធ្វើអីទេប៉ុន្តែខាងស្រីនោះក៏យកលួចទ្រព្យសម្បត្តិទាំងអស់លីងនៅពេលដែលដឹងខ្លួនចាគឺនាំនាងឡើងផ្ទះសំណាក់ហើយរវល់តែស្រវឹងខ្លាំងពេកដេកលងលក់មិនទាន់ដឹងអីផងដឹងខ្លួនឡើងស្រាប់តែបាត់ខ្សែកផ្លាទីន 1.5 ម៉ឺនរៀលដោយហេតុការណ៍នេះភញាប់អើនៅវេលាម៉ោង 5:00 ព្រឹកថ្ងៃ 17 សីហានៅផ្ទះសំណាក់ទឹកថ្លាអតីតផ្ទះសំណាក់វិមានទឹកដែលស្ថិតនៅទល់មុខវត្តទឹកថ្លាតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីសង្កាត់ទឹកថ្លាខណ្ឌសែនសុខសមត្ថកិច្ចបានឲ្យដឹងថាមុនពេលកើតហេតុបរោះរង